ប្តីឲ្យតែពេលខឹងប្រពន្ធម្ដងគឺងោខ្លាំងមែនទែនស្រ័យសម្លុតថាឲ្យប្រពន្ធឲ្យថែមទាំងយកជើងនឹងទៅធាក់ប្រពន្ធទៀតអាងខ្លួនគឺជាប្តីពេលហ្នឹងប្រពន្ធគាត់មិនមិនទៅធ្វើស្អីប្តីទេគាត់ក៏បានបើកទ្វារនឹងខ្វាក់ដើម្បីឲ្យម៉ាក់ក្មេកគាត់នឹងឃើញអីចឹងទៅហើយគាត់នឹងក៏បានឈរទាត់ប្តីគាត់នឹងមកជើងវិញហើយហើយគាត់ក៏បានធ្វើដួលចឹងទៅដល់ពេលប្តីគាត់រយាទៅរត់ធ្វើបាបគាត់ស្រាប់តែម្ដាយក្មេកឃើញម្ដាយក្មេកនឹងក៏ទាញអំបោះម្ដងនឹងវាយកូនប្រុសយកគ្នាតែម្ដងណាដោយសារតែខឹងឥឡូវហ្នឹងល្បិចប្រពន្ធនឹងបានការដែរតានេះអីបកែររឿងប្រពន្ធបកែស្រ័យសម្លុតបកែថាឲ្យប្រពន្ធឥឡូវហ្នឹងម៉ែក្មេកហ្នឹងជាអ្នកវាយជំនួសចឹងណាហើយប្រពន្ធរបស់គាត់ហ្នឹងសាចខ្លាំងមែនទែនពេលដែលឃើញប្តីរបស់ខ្លួនឯងហ្នឹងត្រូវម៉ែក្មេកស្ដីថាឲ្យអីចឹងទៅចាឆ្លាតណាស់ណាប្រពន្ធនេះមិនធម្មតាឯណា ចាប្រុសប្រុសកុំគិតថាខ្លួនឯងនឹងបកែម៉ែក្មេកគឺស្រឡាញ់កូនប្រសាអញ្ចឹងហើយគឺកាន់ជើងកូនប្រសាហើយហើយកូនប្រុសនឹងកុំសង្ឃឹមទៅអឺដាក់តែមួយជើងអញ្ចឹងទៅណែម៉ាក់ក្មេកទាញអំបោះមកវាយជំនួសបាត់ហើយមិនបាក់ហត់កូនប្រសាស្រីវាយខ្លួនឯងអីដាក់តែអំបោះនឹងផាំងផាំងទៅរត់បាត់ទៅហើយ ហើយនិយាយពីកូនប្រសាស្រីនោះសាច់សំមកសាច់មមខ្លាំងមែនទែនមើលឲ្យឃើញកូនឃើញអើយម៉ែក្មេកវាយប្តីខ្លួនឯងអញ្ចឹងហ៎ សាច់ហាស់ហាស់យកគ្នាតែម្ដងណាបងប្អូនទាំងអស់គ្នាចាអេអនាគតនឹងសមមកខ្លួនឯងតា។